ព្រះបរមរាជាមានអំណាចរកកសពទេវតាសពទេវតាទាំងអស់ឯបញ្ញាសារណាសពពុទ្ធិយាទៅភាវិញ្ញាណនិភិយនៃពុទ្ធិវិចារោប្រោសន្តធម្មាទៅភាវិញ្ញាណនិភិយនៃប្រផលពុទ្ធសម្បសម្ភាទៅភាវិញ្ញាណដែលនិភិយនៃប្រសង្ឃពុទ្ធសទ្ធាសុខៃព្រះអង្គនៃសុស្ដីទាំងឡាយចូលមានអំណាចបានសកាសពវិរបីអង្ខាឡើយហោសូមបានសម្ដែងទុកគោលបំណងបងប្រាជ្ញាអោយប្រពៃចូលសោខា